ន់ចាប់ជាតិសុខចិត្តនៅចាំលុខខ្សែត្រៃក៏ត្រៃងាប់មិនតន់បាក់ខ្សែហ្នឹងទៅយកមួយទៀតអូយយកខ្ញុំមិនចឹងទេបងក្រាំងទៅទៅសាទៅសាទៅអីមកអានទៅក្រាំងសាទៅចុកគុកអាស្អីអឺអីអូខ្លួនឯងមានឆោណៃណាយកស្អីឆោមកអរកសម្ដែងរឿងហ្នឹងអូស្នេហ៍ស្នេហ៍អញ្ចឹងគាត់ស្ដែងតែក្រុមជាមួយព្រឹកស្អីគេណាស់ទៅក៏ហ្នឹងអូនស្រីកាន់ជីកាន់ជីពុនខ້ອຍចាស់ជាងពុនមុនចាំយើងចាំបានស្ដែងមកវិញចាស់ដែរខ្ញុំចាក់លេងយូរតែនេះ MVP ឯណាលេងយូរស្ទើរលោកឆាតដាក់យកវិញនឹងគេ add friend មកវិញឥឡូវចឹងមែននេះដោយសារតែ Facebook error ហ្នឹងចឹងមិនធ្វើឲ្យមនុស្សឈ្លោះគ្នាគេទៅ Facebook អាចបង្កើតឲ្យមនុស្សជួបគ្នាហើយក៏អាចឲ្យមនុស្សឈ្លោះគ្នាវិញបានដោយសារតែ Facebook ហ្នឹងញ៉ោតិចវិញហ្នឹងតិចឬក៏អត់តន់ស៊ីអីអាហ្នឹងញ៉ោហើយអញ្ចឹងខ្លោបវាយឆ្មាអត់វាយក្បាលឆ្មាហើយវាយក្បាលឆ្មាអាហ្នឹងញ៉ោដៃហ្នឹងតិចទៀតចាស់កាន់កែវស្រាញ៉ោខ្ចៅក៏ខ្លោចាស់មិនតន់ទេអាយមើលបន្ទប់ថ្មីមនៅផ្ទះគេហើយបើកង់ជាមួយម្ចាស់គេចាប់ហើយបងបងទៅរៀនហើយណាមកបងជិះនេះកាម